បាទសូមគោរពនិងជម្រាបសួរបាទបាទថ្ងៃនេះហាងលក់ធុងបាសកាងពពីបែកចានបាទធ្វើការកកេះនិងសាកសម្លេងនៅធុងបាសបាទ Boom Germany អាល្លឺម៉ង់ដែលមាន model វាបាទ Home Sound 210បាទ Home Sound 210ដែលខាងប្អូននៅខាងអឺក្រុងខេត្តព្រះសីហនុបាទខេត្តព្រះសីហនុដែលប្អូនបានពេញចិត្តនៅធុងបាស Home Sound 210នេះបាទដែលគាត់ពេញចិត្តសេរីមុនទេតែតែថ្ងៃនេះគាត់ដាក់ order មកខ្ញុំបានសេរីថ្មីតែម្ដងបងប្អូនបាទអញ្ចឹងសេរីថ្មីនិងសេរីចាស់វាខុសគ្នាបន្តិចទេខុសគ្នាត្រង់ថាក្បាលមីក្រូហ្វូនបាទយើងច្រៀងពីមុខអត់កង់បាទសេរីថ្មីនេះគឺមាន DSP ហើយមានតួធុងរុំព័ទ្ធទៅដោយស្បែកបាទបានន័យថាធុងឈើហើយបិទស្បែកពីខាងលើបាទពីខាងក្រៅអញ្ចឹងណាបាទអញ្ចឹងគឺធុងបាសនេះមានគេហៅថាកម្ពស់វាបាទកម្ពស់វាវាចូល34បាទជម្រៅក៏34កម្ពស់វាក៏34តែបដោយវានេះវាចូល40ជាងបាទ40ជាងហើយអញ្ចឹងគឺធំគួរសមដែរបងប្អូនណាបាទហើយកម្លាំង power វាស្មើនឹង450វ៉ាត់បាទប្រើជាមួយនឹងអាគុយធំតែម្ដងបងប្អូនបាទហើយបងប្អូនយើងចង់យួរចង់ចល័តទីកន្លែងអីគឺងាយស្រួលមែនទែនដោយសារធុងបាសនេះបានភ្ជាប់មកជាមួយនឹងអាគុយបាទយើងសាក់ភ្លើង AC ចូលពេលដែលយើងសាក់ពេញបាទយើងអាចយួរទៅតាមតំបន់រមណីយដ្ឋានផ្សេងផ្សេងបានបាទដោយយើងដាក់តាមឡានតាមម៉ូតូអញ្ចឹងទៅបាទគឺមួយអេមតែម្ដងបាទទៅដល់នៅកញ្ចុះយើងបើកច្រៀងគឺប្រុសបាទអញ្ចឹងធុងបាសនេះតម្លៃវាពេញ220ដុល្លារបាទតែខាងក្រុមហ៊ុនបាទយល់ទៅតាមសភាពការជាក់ស្ដែងបាទនៅក្នុងរដូវកាលរដូវភ្លៀងធ្លាក់អញ្ចឹងខាងក្រុមហ៊ុនបាទបិទតែសេរីថ្មីមានការ update ច្រើនមែនទែនក៏ខាងក្រុមហ៊ុនមាន promotion បញ្ចុះជូនបងប្អូនយើងនៅសល់ត្រឹមតែ180ដុល្លារទេហើយ free សេវាដឹកទៅតាមបណ្ដាខេត្តក្រុងនានានៅក្នុងប្រជាណាចក្រកម្ពុជាយើងទៀតបាទអញ្ចឹងបងប្អូនយើងរស់រាន់ឡើងបាទបើសិនជាចង់បានធុងបាស brand Germany អាល្លឺម៉ង់បាទมันមានត្រឹមតែប៉ុណ្ណឹងទេគឺមានចាប់តាំងពីតូចរហូតទៅដល់ធំបាទរហូតដល់រាប់ពាន់វ៉ាត់បាទរាប់ពាន់ដុល្លារក៏មានផងដែរតែថ្ងៃនេះយើងធ្វើការកកេះសាកសម្លេងជូនប្អូននៅខាងខេត្តព្រះសីហនុនេះនៅធុងបាស Boom Germany អាល្លឺម៉ង់ដែលមាន model វា Home Sound អឺ210បាទនឹង model វាបងប្អូនបាទអញ្ចឹងបងប្អូនយើងបើចង់បានគាត់នៅប្រាប់តែ model មកខ្ញុំនឹងរៀបចំជូនបាទតម្លៃវាត្រឹមតែ180ដុល្លារទេបាទហើយ free សេវាដឹកបាទឥឡូវនេះចូលរួមរីករាយការតេស្តសាកសម្លេងបន្តិចជាមួយនឹងធុងបាស Home Sound 210នេះបន្តិចបាទតើវាមានសម្លេងរូបប៉ុណ្ណាបងប្អូនយើងចូលរួមសម្ដាប់កំសាន្តជាមួយនឹងហាងលក់ធុងបាសកាងពពីបីចានបន្តិចមើលបាទតែមុននឹងតេស្តយើងតឡើងអេកូបន្តិចសិនបាទ1 2 3 1 2 3អអ1 2 3បាទសំឡេងប៉ុណ្ណឹងយើងច្រៀងបានហើយបងប្អូនបាទបាទយើងបាច់ដាក់អេកូច្រើនទេបាទដាក់ត្រឹមតែ40%បាទអញ្ចឹងឥឡូវនេះខ្ញុំដាក់មកបត់សិនបាទជីកទូកលេងនឹងបងបាទបាទសំឡេងអេមណាបាទអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយនឹងបងអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយនឹងបងមើលណោកាជូករីករងគួរឲ្យចង់កាច់លេងអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយនឹងបងអូនណាយអូនមកជីទូកលេងជីទូកលេងជាមួយនឹងបងមើលណោកាជូករីករងគួរឲ្យចង់កាច់លេងមើលណោមាច់ឆាហែបកាប់ផ្កានៅក្នុងទឹកថ្លាឆ្វេងស្រកាភ្លឺផ្លែជាចាំងកែងគួរឲ្យចាប់លេងតែកំសាន្តបងប្រឹងអុំទូកឲ្យស្រីជីងដៃទៅរលែទៅហើយកលយានបងប្រឹងអុំទូកឲ្យស្រីជីងដៃទៅរលែទៅហើយកលយានតែសុកចិនព្រមឲ្យតែ ទឹកថ្លាឆ្វេងស្រកាភ្លឺផ្លេកជាចាំងចែងគួរចាប់លេងកែកំសាន្តបងប្រឹងអុំទូកឲ្យស្រីជីងដៃទៅរលែទៅហើយកលយានបងប្រឹងអុំទូកឲ្យស្រីជីងដៃទៅរលែទៅហើយកលយាន តែសុំចិនទ្រាំឲ្យតែបានឲ្យតែបានមកជីនឹងបងឲ្យតែបានមកជីនឹងបងឲ្យតែបានមកជីនឹងបងបាទខ្លីបាទសំឡេងអេមបាទខ្ញុំបិទ reverb បន្តិចទៀតបាទដើម្បីកុំឲ្យវាអឺរលកបាទអញ្ចឹងគឺសំឡេងចេញមកគឺស្អាតបាទស្អាតតែម្ដងបងប្អូនបាទអញ្ចឹងគឺសំឡេងអាចទទួលយកបានបាទនៅធុងបាស Boom Germany អាល្លឺម៉ង់នេះបងប្អូនណាបាទហើយដែលមាន model វាបាទ Home Sound 2អា210បាទ210ដែលមានកម្លាំង power វាស្មើនឹង450វ៉ាត់បាទ450វ៉ាត់ហើយតម្លៃវាពេញ220ដុល្លារតែយើងខាងក្រុមហ៊ុនមាន promotion បញ្ចុះជូនបាទដោយយោងទៅតាមខែនេះខែភ្លៀងបាទអញ្ចឹងបងប្អូនយើងបាទទិញនៅក្នុងថ្ងៃនេះចំណេញមែនទែនបាទបាទ220បញ្ចុះនៅសល់ត្រឹមតែ180ដុល្លារទេបាទហើយ free សេវាដឹកទៅតាមបណ្ដាខេត្តក្រុងនានានៅក្នុងប្រជាណាចក្រកម្ពុជាយើងផងដែរបាទអញ្ចឹងអរគុណបងប្អូនយើងទាំងអស់គ្នាបាទជួយគាំទ្រហាងលធុងបាសកាំងពពី3ចានបាទបងប្អូនយើងទិញទៅពិតជាមិនខុសបំណងទេបាទនៅធុងបាសម៉ាកផ្សេងផ្សេងដូចជាម៉ាក CS ការ៉ាតុងបាទដូចជាម៉ាក Kento ដូចជាម៉ាក SRT USA ដូចជាម៉ាក M Music Professional Audio ជាពិសេសម៉ាក Boom តែម្ដងដែលបងប្អូនយើងកំពុងពេញនិយមនៅក្នុងប្រជាណាចក្រកម្ពុជាបាទអញ្ចឹងអរគុណបាទជួបតែសំណាងល្អហេងហេងនៅក្នុងក្រុមគ្រួសារបាទ។